ទសកម្មកិច្ចលគិតត្រឹមឆ្នាំ2021ធនធានគីអភិវឌ្ឍអាស៊ាន ADB បានប្រកាសផ្តល់កម្ចីផ្នែកសាធារណៈជំនួយឥតសំណងនិងជំនួយបច្ចេកទេសារប319កម្ពុជាដែលមានទំហំទឹកប្រាក់ប្រមាណ4200លានដុល្លារអាមេរិកដល់ប្រទេសកម្ពុជានេះបើយោងតាមការចិញ្ចែងផ្សាយនៅលើគេហទំព័រផ្លូវការរបស់ធនធានគីអភិវឌ្ឍអាស៊ាន ធនាគារអភិវឌ្ឍអាស៊ី ADB បានក្លាយជាប្រភពផ្តល់ជំនួយអភិវឌ្ឍដរធំមួយរបស់ប្រជាតីកម្ពុជាដែលបានផ្តល់ប្រាក់កម្ចីប្រចាំឆ្នាំជាមធ្យមប្រមាណ330លានដុល្លារអាមេរិកក្នុងមួយឆ្នាំកាលពីចន្លោះឆ្នាំ2016ដល់ឆ្នាំ2021ជំនួយឥតសំណងនិងជំនួយបច្ចេកទេសដែលផ្តល់ដោយ ADB ជាច្រើនផ្តល់ដោតសំខាន់ទៅលើវិស័យអប់រំសុខាភិបាលហេដ្ឋារចនាសម្ព័ន្ធកសិកម្មអភិវឌ្ឍជនបទធម្មពលហិរញ្ញវត្ថុដូចជាជូននិងពាណិជ្ជកម្មយុទ្ធសាស្ត្រ ជាដៃគូប្រចាំប្រទេសរបស់ ADB សម្រាប់កម្ពុជាក្នុងឆ្នាំ2019-2023ជួយគាំទ្រដល់ការងើបឡើងវិញរបស់កម្ពុជាក្រោយជំងឺរាតត្បាត COVID-19 ដោយការពង្រឹងប្រព័ន្ធសុខាភិបាលនិងដោះស្រាយឧបសគ្គធំៗដែលរារាំងកំណើនសមត្ថភាពប្រកបប្រជាបានបរិយាប័ន្ននិងនីតិរដ្ឋរបស់ប្រទេសនៅក្រោមជំនួយរបស់ ADB សម្រាប់ឆ្នាំ2022-2024ធនធាននិងជួយរដ្ឋាភិបាលកម្ពុជាក្នុងការបិវត្តធនធានមនុស្សប្រកបដោយ ភាពខ្ពស់ជាមួយនឹងជំនាញកម្រិតខ្ពស់លើបច្ចេកវិទ្យានិងលើកម្ពស់ការចូលរួមរបស់វិស័យឯកជននៅក្នុងឆ្នាំ2021ធនធានាគី ADB បានផ្ដល់ប្រាក់កម្ចីចំនួន327លានដុល្លារអាមេរិកគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការឆ្លើយតបទៅនឹងការរាតត្បាតនៃជំងឺ COVID-19 ដើម្បីបង្កើននូវសមត្ថភាពប្រព័ន្ធសុខភាពស្នូលឆ្លើយតបទៅនឹងការគំរាមកំហែងផ្នែកសុខភាពសាធារណៈសូមរំលឹកបន្តិចថាយោងតាមរបាយការណ៍របស់ធនធានាគីអភិវឌ្ឍន៍ ADB កាលពីខែ মে សាបានព្យាករណ៍ថាសេដ្ឋកិច្ចកម្ពុជានឹងកើនឡើង5%កំណត់សញ្ញា3%នៅឆ្នាំ2022និង6%កំណត់សញ្ញា5%នៅឆ្នាំ2023ដោយសារកំណត់នៃការនាំចិញ្ចឹមតំណែងនិងលំហវិនិយោគផ្ទាល់ពីបរទេស